喷。ព្រោះសមែនចាប់ហ្វ្រាំងដោយមានកាសើខ្ញុំមកចង់បណ្ដឹងចិត្តថោនៅបងស្រីគេយកពាក្យបណ្ដឹងមកដែរនេះលោកម្ចាស់ហើយអាយ៉ាពាក្យបណ្ដឹងឯងនេះមិនទាន់គ្រប់គ្រាន់ទេតែខ្ញុំជាម៉ែឪពុកជារៀសស្រឡាញ់ជារៀសដូចជាកូនចៅទៅហើយឥឡូវឲ្យដាក់ដំណឹងខ្ញុំមិនមានតែតាមដំណឹងទេតាមដំណឹងក៏ទៅយកស្រាទៅវិញយើងហើយលោកម្ចាស់ខ្ញុំទៅរៀបចំកម្មវិធីឲ្យឯងតកាលណាឲ្យប្រាំដំណឹងទៀតមកខ្ញុំចាត់ចែងឲ្យឯងទៅហើយហើយម៉ែឲ្យបច្ចិរិះខ្មោចយកស្អីការប្រតិជីចាស់ប្រជាជនតាហើយសូមបោកសាវនាកាសេសំណោរឿងកូនស្រីខ្ញុំសង្ឃឹមលោកហើយយើងជាមិត្តយ៉ាងនឹងគ្នាខ្ញុំប្រកាសជួយម្យ៉ាងទៀតលោកមានភ័ស្តុតាងហើយតើខ្ញុំយកអីថោងជាកសាតែបាទមិនបាច់ទេអ៊ីចូអាណាថ្លំធំលះហ៊ានឡើងលើតុអាយឯងផ្លាបញ្ជាដេញវាចុះក្រោយចាំអ្នកតចៅបានយកភ័ស្តុតាងមកច្រើនណាស់ទៀតកាត់ក្តីព្រាមតើខ្ញុំបញ្ញាប់ណាស់អូឲ្យតែមានភ័ស្តុតាងច្បាស់លាស់ឲ្យចឹងកាត់ក្តីនោះវាឆាប់ទេអ្នកប្រុសចៅធ្វើបនខូបកំណាជូនម្ដាយចិត្តកតញ្ញូតាធွားដូច្នេះសូមកាត់ក្តីតែចៅធំអត់មានទោសដោះលែងគេភៀងផុតសាវនាកាលោកម្ចាស់លោកភ្លេចមិត្តភាពជាង20ឆ្នាំហើយហើយនៅកន្លែងសាវនាកាណាគេនិយាយពីមិត្តភាពគេនិយាយតែពីផ្ោះតាំងតែនេះមកពីឯងផ្ោះតាំងតិចខ្លាំងពេកអូវិញអត់ហើយមិនជិះខ្ញុំទៅយកមកឲ្យឯងគេយកខ្មោចយកឲ្យហួសពេលដែរចាំលើក្រោយទៅរៀនសូត្រឲ្យវាឆ្លាតតិចថ្ងៃក្រោយយកផ្ោះតាំងមកវាច្រើនតិចណា